សេចក្តីប្រកាសព័ត៌មានរួមកិច្ចប្រជុំពិសេសគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC កម្ពុជាថៃខេត្តច័ន្ទបុរីព្រះរាជាណាចក្រថៃថ្ងៃទី21-22 ខែតុលាឆ្នាំ2025 1. កិច្ចប្រជុំពិសេសគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC កម្ពុជាថៃបានធ្វើឡើងនៅខេត្តច័ន្ទបុរីនៅថ្ងៃទី21-22 ខែតុលាឆ្នាំ2025គណៈប្រតិភូកម្ពុជាដឹកនាំដោយឯកឧត្តមឡាមជារដ្ឋមន្ត្រីទទួលបន្ទុកលេខាធិការដ្ឋានកិច្ចការព្រំដែននៃព្រះរាជាណាចក្រកម្ពុជានិងជាសហប្រធានគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC កម្ពុជាថៃភាគីកម្ពុជាគណៈប្រតិភូថៃដឹកនាំដោយឯកឧត្តមប្រាសាវិនិច្ឆ័យទីប្រឹក្សាក្រសួងការបរទេសនៃព្រះរាជាណាចក្រថៃនិងជាសហប្រធានគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC ថៃកម្ពុជាភាគីថៃ 2. កិច្ចប្រជុំបានធ្វើឡើងក្នុងបរិយាកាសមិត្តភាពនិងស្និទ្ធស្នាល 3. ភាគីទាំងពីរបានឯកភាពប្រគល់ភារកិច្ចជូនអនុគណៈកម្មការបច្ចេកទេសចម្រុះព្រំដែន JTSC កម្ពុជាថៃដើម្បីសាងសង់ឡើងវិញនៅបង្គោលព្រំដែនចំនួន15តាមគំរូដើមបង្គោលជំនាន់បារាំងនៅទីតាំងដែលភាគីទាំងពីរបានឯកភាពគ្នាលើទីតាំងដើម 4. ភាគីទាំងពីរបានឯកភាពសាងសង់ឡើងវិញនៅបង្គោលព្រំដែនលិចទឹកចំនួន3នៅទីតាំងដែលភាគីទាំងពីរនឹងឯកភាពគ្នា 5. ភាគីទាំងពីរបានឯកភាពពន្លឿនការកែសម្រួលបែបបទបច្ចេកទេស TOR ឆ្នាំ2003តាក់ទងនឹងការផលិតផែនទីអូតូហ្វូតូចំណុចទី4ជំហានទី2នៃ TOR ឆ្នាំ2003ដោយប្រើប្រាស់បច្ចេកទេសថ្មីដូចជា LiDAR Light Detection and Rangingដើម្បីពន្លឿនការងារវាស់វែងនិងខណ្ឌសីមាព្រំដែន 6. ពាក់ព័ន្ធនឹងករណីចុះវាស់វែងនិងខណ្ឌសីមាព្រំដែននៅលើដីជាក់ស្ដែងក្នុងកំណាត់ខ្សែព្រំដែនចន្លោះបង្គោលលេខ42-47នៅក្នុងភូមិជោគជ័យនងច័ន្ទនិងភូមិព្រៃច័ន្ទនងយ៉ាកែវក៏ភាគីទាំងពីរបានឯកភាពពិនិត្យកែសម្រួលបញ្ចប់បែបបទណែនាំបច្ចេកទេស TIសម្រាប់ការវាស់វែងរួមគ្នានិងបោះបង្គោលបណ្ដោះអាសន្ននៅកំណាត់ខ្សែព្រំដែនអាទិភាពនៅចន្លោះបង្គោលលេខ42ដល់47 ខ បន្ទាប់ពីបញ្ចប់ការវាស់វែងនិងបោះបង្គោលបណ្ដោះអាសន្នព្រមទាំងទទួលបានការយល់ព្រមពីរដ្ឋាភិបាលរៀងខ្លួនភាគីទាំងពីរនឹងស្នើសុំយោបល់ពីរដ្ឋាភិបាលរៀងខ្លួនដើម្បីពិនិត្យសម្រេចលើការបង្កើតយន្តការសមស្របណាមួយសម្រាប់ធ្វើការកែសម្រួលកាន់កាប់និងអាស្រ័យផលរបស់ភាគីទាំងពីរ គោលការបោះបង្គោលបណ្ដោះអាសន្នគឺធ្វើឡើងក្នុងគោលបំណងបម្រើឲ្យការវាស់វែងប៉ុណ្ណោះដោយមិនត្រូវប៉ះពាល់ដល់ខ្សែព្រំដែនអន្តរជាតិកម្ពុជាថៃ ខ ភាគីទាំងពីរបានឯកភាពសម្របសម្រួលណែនាំដល់អាជ្ញាធរមូលដ្ឋានរួមទាំងកងកម្លាំងយោធានិងជនស៊ីវិលដើម្បីចូលរួមធានាសុវត្ថិភាពនិងមិនរារាំងដល់ក្រុមវាស់វែងចម្រុះព្រមទាំងត្រូវជៀសវាងរាល់សកម្មភាពបង្កហេតុដែលអាចបង្កើតភាពតានតឹងបន្ថែមទៀតនៅក្នុងតំបន់នេះហើយត្រូវធានាសុវត្ថិភាពពីគ្រាប់មីនដោយអនុលោមតាមមាត្រា3នៃ MOU ឆ្នាំ2000 7. ភាគីទាំងពីរបានឯកភាពថាកិច្ចប្រជុំបន្ទាប់របស់គណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC នឹងប្រព្រឹត្តទៅនៅសប្តាហ៍ទី1នៃខែមករាឆ្នាំ2025នៅខេត្តសៀមរាបព្រះរាជាណាចក្រកម្ពុជា